សូមចូលរួមរំលែកទុកតារាកំប្លែងលោកតាក់ស៊ីបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ហើយនៅថ្ងៃទី6ខែកក្កដាឆ្នាំ2023ម្សិលមិញនេះបានប្រកាសដំណឹងដល់សោកសៅដោយម្ដាយរបស់លោកបានទទួលមរណភាពហើយមហាជនមានក្តីសោកស្ដាយនិងចូលរួមរំលែកទុកដល់លោកគ្រប់គ្នានៃការបាត់បង់អ្នកមានគុណដោយនៅក្នុងនោះនាយតាក់ស៊ីក៏បានប្រកាសប្រាប់មិត្តភ័ក្តិបងប្អូននិងសាច់ញាតិជិតឆ្ងាយឲ្យបានដឹងថាសពម្ដាយរបស់លោកនឹងត្រូវរៀបចំពិធីបូជានៅថ្ងៃទី7ខែកក្កដាឆ្នាំ2023នេះវេលាម៉ោង 7:05 នាទីយប់ស្ថិតនៅភូមិត្បូងដំរីឃុំកំពង់ចំឡងស្រុកសាច់កណ្ដាលខេត្តកណ្ដាលសូមបញ្ជាក់ផងដែរថាម្ដាយរបស់លោកតាក់ស៊ីបានទទួលមរណភាពដោយសាររោគគេពៀនដោយកាលពីប៉ុន្មានថ្ងៃមុនមានមហាជនជាច្រើនបានដឹងហើយថាម្ដាយរបស់លោកបានឈឺធ្ងន់ប៉ុន្តែពិតជាសោកស្ដាយខ្លាំងមែនទែនគាត់មិនអាចទ្រាំទ្រជាមួយជំងឺដ៏កាចសាហាវនេះបានក៏ទទួលមរណភាពចាសូមចូលរួមរំលែកទុកផងលោកតាក់ស៊ីបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ក្នុងពេលដ៏លឿនបែបនេះសូមឲ្យវិញ្ញាណក្ខន្ធលោកយាយទៅកាន់សុគតិភពចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា